អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីខូវីដ19ផ្ទុះខ្លាំងធ្វើឲ្យវ៉ានីឡាពន្យាពេលរៀបការដល់ទៅ4ខែតារាកំប្លែងតូចតុនស្រីស្អាតរៀងតូចច្រឡឹងកញ្ញាវ៉ានីឡាបានអះអាងថាដោយសារតែជំងឺខូវីដ19បានធ្វើឲ្យនាងសម្រេចចិត្តលើកមង្គលការពីខែឧសភាទៅខែសីហាឆ្នាំ2020នេះវិញ ព្រោះមិនអាចរៀបការទាំងភ័យបែបនេះឡើយនេះឡាថាការត្រៀមធ្វើជាកូនក្រមុំនៅខែសីហាខាងមុខនេះនៅតែមិនទាន់ច្បាស់100%ហេតុនេះហើយរងចាំមើលលទ្ធផលថាតើនៅរយៈពេល5ខែខាងមុខទៀតនេះកូវីដ19អាចនឹងរលត់ពីផែនដីឬយ៉ាងណាប៉ុន្តែបើជំងឺនេះនៅតែមានជីវិតទៀតនោះមង្គលការរបស់នាងក៏ត្រូវលើកពេលតទៅទៀតដែរ ស្រីស្អាតអ្នកកំ្លែងគួរឲ្យខ្នាញ់រូបនេះវាចាថាតាមគម្រងខ្ញុំត្រូវរៀបការនៅខែឧសភាឆ្នាំ2020នឹងហើយតែដោយសារតែកូវីដ19កំពុងតែផ្ទុះខ្លាំងពេកទើបឥឡូវក្រុមគ្រួសារទាំងសងខាងសម្រេចចិត្តថានឹងធ្វើនៅខែសីហាឆ្នាំ2020ខាងមុខវិញប៉ុន្តែបើនៅខែ8នឹងហើយមិនទាន់ស្ងំស្ងាត់កូវីដ19ទៀតមង្គលការរបស់ខ្ញុំក៏អាចនឹងប្រែប្រួលទៅតាមនឹងទៀតដែរ វ៉ានីឡាបានភ្ជាប់ស្នេហាជាមួយនឹងបុរសម្នាក់ដែលមានឈ្មោះ នឹងឈានទៅរៀបមង្គលការបានដោយបំណងនាពេលខាងមុខនេះជាមិនខានឡើយព្រោះនីឡានិងសង្សារថ្មីស្រឡាញ់គ្នាខ្លាំងណាស់ដោយឡែកលោកតាវិចទ័រដែលជាឪពុករបស់នីឡាវិញធ្លាប់និយាយប្រាប់អ្នកកសែតដែរថាកូនស្រីរបស់លោកនឹងរៀបការមិនអោយលើសពីឆ្នាំ2020ខាងមុខនេះទេចាដោយសារតែជំងឺកូវីដ19កូរ៉ូណាថ្មីនេះ បានធ្វើឲ្យគូស្វាមីភរិយាថ្មីជាច្រើនគឺត្រូវបានរំសាយមង្គលការរបស់ខ្លួនហើយក្នុងនោះដែរក៏មាននីឡាដែលជាកូនស្រីលោកតាវិចទ័រតារាកំ្លែងនៅល្បីគឺនាងបានពន្យាពេលរៀបការរហូតដល់4ខែហើយប្រសិនបើ4ខែខាងមុខទៀតនេះជំងឺនេះនៅតែមិនទាន់ស្ងប់នាងនឹងត្រូវពន្យាពេលបន្តទៀត ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា